សូមបងប្អូនមេត្តាកុំទិញយកមកលក់នៅប្រភេទគ្រឿងផ្ទុះបែបនេះសូមបងប្អូនមេត្តាកុំទទួលទិញយកមកលក់នៅប្រភេទគ្រឿងផ្ទុះបែបនេះព្រោះជាទំនិញហាមឃាត់និងបង្កការគ្រោះថ្នាក់ដល់ខ្លួនឯងនិងអ្នកដទៃផងដែរកងកម្លាំងនគរបាលចុះពិនិត្យអប់រំណែនាំដល់ក្រុមអាជីវករដែលលក់ដូររំសេវគ្រឿងផ្ទុះផាវគ្រប់ប្រភេទក្នុងឱកាសបុណ្យភ្ជុំបិណ្ឌចូលមកដល់នេះសូមបងប្អូនមេត្តាកុំទទួលទិញយកមកលក់នៅប្រភេទគ្រឿងផ្ទុះបែបនេះព្រោះជាទំនិញដែលហាមឃាត់និងបង្កការគ្រោះថ្នាក់ដល់អ្នកដទៃនិងនាំឲ្យខាតបង់ប្រាក់ផងដែរនេះបើយោងតាមភេកស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺបានបង្ហោះនៅថ្ងៃទី20ខែកញ្ញានេះស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺបានបញ្ជាក់ថាសូមបងប្អូនមេត្តាសហការជាមួយសមត្ថកិច្ចអាជ្ញាធរក្នុងការទប់ស្កាត់ការលក់ទំនិញប្រភេទនេះនិងកុំទិញយកមកលក់ចែកចាយ FAFA 007ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក FAFA 007ធំជាងគេល្អផ្ដាច់គេ